បានមួយទៀតហ្នឹងនេះដោះអាចាស់ចេញដូរអាថ្មីអាចាស់នេះចូល10ឆ្នាំហ្នឹងតាំងពីផ្ទះនេះកើតមុនដំបូងមើលឡើងគ្នាឡើងអស់លីងហើយនេះច្រេះអស់លីងផ្លិតទៅបាត់ឥឡូវមកដាក់អាវ៉ារុសសាថ្មីឥឡូវដំណើរការហើយដាក់អាវ៉ារុសលេខ800មួយគ្រឿងថ្មីជ្រើងចេះឡើងប៉ែននៅលើដបូល តើវ៉ាគុំតនេះ OK ហើយមួយគ្រឿងទៀត24មានទី24បានមួយគ្រឿងទៀតហើយប៉ែននៅលើពីដានបងប្អូននៅប៉ោយប៉ែតក៏ដោយដាក់ទៅទឿលើបដានកុំដាក់ថ្ងៃក្រោយវេទនាទឹកដលាមទៀតទឹកកុំដាក់លើបដាននេះសោះទឿទឹកដូរអាចាស់ចេញច្រេះស៊ីអស់លីងច្រេះស៊ីឡើងធ្លាយអស់លីងដឹងដូរវាចេញក្រោមច្រេះចាប់ស៊ីធ្លាយហូរបដានទិញបដានក្រោមមើល OK បានមួយថ្ងៃនេះបានមួយហើយជោគជ័យមួយហើយ។